បាទសួស្តីបងប្អូនអរគុណចឹងថ្ងៃនេះយើងបន្តទៀតតេតងជាមួយនឹង project ខ្ញុំមានដំបូងមួយចឹងខ្ញុំសូមធ្វើវាចេញទៅទី surface សិនអូខេឧទាហរណ៍វាចេញជា surface បែបនេះអញ្ចឹងខ្ញុំចង់យករាងមួយនេះបាញ់មកនៅលើផ្ទៃ surface មួយហ្នឹងអូខេបាញ់មកលើផ្ទៃ surface មួយហ្នឹងអញ្ចឹងយើងគ្រាន់តែចុចទៅលើ curve ដែលយើងចង់បាញ់ហ្នឹងហើយយើងចុចមកកន្លែង view ដែលយើងចង់មើលពីលើទៅវាត្រូវអត់ហ្នឹងបន្តមកយើងចុចបាញ់វាហើយយើងដាក់ជាមួយនឹង project ហើយចុចទៅលើ surface អញ្ចឹងបងប្អូនឃើញទេវារត់តាមរាង curve ដែលយើងបានកំណត់ហ្នឹងអញ្ចឹងគឺទៅពេលវាចេញមកគឺវាលក្ខណៈបែបនេះហើយបងប្អូនcurve ដែលយើងបានបាញ់មិញណាវាចេញមកលក្ខណៈតាមរាងដែលយើងចង់បានហ្នឹងតែម្ដងអូខេហើយយើងចូលទៅចំណុចបន្តទៀតតទៅនឹង intersection ហ្នឹងក៏គេអាសាប្រើដែរតោះឥឡូវខ្ញុំឧទាហរណ៍ឲ្យបងប្អូនមួយទៀតនៅលើផ្ទៃរាបតើយើងមានប្រទេស surface មួយហើយយើងចង់ដាក់ intersection វានៅត្រង់ចំណុចកណ្ដាលហ្នឹងចឹងយើងចុចមក intersection អូខេឃើញទេបងប្អូនឃើញបន្តវារត់មកហើយអូខេហ្នឹងយើងចង់បានបន្តបែបហ្នឹងតោះឥឡូវ intersection ខ្ញុំដាក់វាបែរជារៀងវិញម្ដងអូខេដែរចឹងយើងចុចលើហ្នឹងមកហើយយើងប្រើជាមួយនឹង intersection អូខេ select មកអូខេបងប្អូនអត់អញ្ចឹងនៅពេលយើងចង់ប្រើប្រាស់ជាមួយ intersection មកន័យថាយើងត្រូវចុច intersection មួយហើយយើងចុចជាមួយនឹងចំណុចដែលយើងចង់បាញ់ហើយយើងចុចទៅលើបន្តដែលយើងបាញ់ឡើងអូខេអញ្ចឹងវានឹងរត់ឡើងហើយហេបងប្អូននេះបន្តដែលយើងបាញ់ឡើងមិញណាអូខេឥឡូវយើងសាកធ្វើវាជារៀងក៏បានដែរបងជុំមើលយើង rebuild វាមករៀនហើយអាសា rebuild វាតិចទៅអូខេតោះតតែប៉ុណ្្នឹងណាអញ្ចឹងយើងចុច intersection ម្ដងទៀតអូខេគេវាចេញរៀងបែបហ្នឹងឲ្យយើងតែម្ដងហ្នឹងគឺលក្ខណៈ intersection អូខេតោះឥឡូវយើងបន្តទាក់ទងជាមួយនឹង curve offset ហើយនឹងcurve on surface មានន័យថាយើង offset វានៅលើ surface អូខេហើយបូកជាមួយនឹង extra iso curve ផងដែរឥឡូវយើងមានផ្ទៃតនេមួយប៉ុណ្ណឹងអញ្ចឹងនៅពេលដែលយើងចង់ធ្វើការ offset ឧទាហរណ៍ថាខ្ញុំចង់ offset អញ្ចឹងយើងចុចលើ offset នេះមកយើង offset ឡើងលើប្រហែលព្រោះខ្ញុំចង់ offset 1លី5លីទៅធំតិចអូខេអញ្ចឹងយើងចុចមកចុច offset ហើយចុចទៅលើចំណុចដែលយើងចង់ offset ហើយបែរទៅទិសដែលយើងចង់ offset នឹងមកហើយយើងវាយចំនួនលេខមកអូខេហើយយើងចុចមក click មកអូខេមកឆ្វេងអូខេបងប្អូនយើងបានបន្តនឹងមួយបាននេះហើយយើង offset វាចេញឡើងហើយអញ្ចឹងតើតើនឹងការ offset ហ្នឹងវាបែបណានៅពេលដែលយើងធ្វើគ្រឿងមួយដូចជាកប៉ក់ដូចជាអីហ្នឹងយើងត្រូវការ offset មើលវាថាវាសមនៅអីនៅហើយចំនួនប្រហែលកញ្ចប់ប្រហែលអីប្រហែលអញ្ចឹងទៅអូខេតោះមួយទៀតយើង offset វានៅលើ surface តែម្ដងអញ្ចឹងយើងចុចទៅលើនឹងហើយយើងចុចដៅដែលយើងចង់ offset ហើយវាដាក់សញ្ញាព្រួយហើយអញ្ចឹងយើង offset ចូលមកឧទាហរណ៍ថា5ដូចគ្នាអូខេនេះ5ឥឡូវយើង offset កណ្ដាលនេះទៅបន្តទៀតអញ្ចឹងយើងចុចជាមួយនឹងការ offset curve មកយើងចុច select curve ហើយយើងចុចផ្ទះដែលយើងចង់ offset ចេញអញ្ចឹងវាមានសញ្ញាព្រួយយើងអាចប្រើ F វាត្រឡប់ទៅខាងលើ F ត្រឡប់មកខាងក្រោមអញ្ចឹងយើងចង់ឡើងទៅលើឬក៏មកក្រោយចាឥឡូវខ្ញុំចង់មកក្រោយយកតែ3លីទេអូខេបានប៉ុណ្ណឹងនឹងតទៅនឹងការ offset អញ្ចឹង offset យើងអាច offset នៅលើប្រទេសតែម្ដងក៏បានឬក៏យើងគូសលក្ខណៈឡើងហើយអញ្ចឹងយើង offset ក៏បានដែរអូខេនេះយើងចុច offset ក៏បានដែរអូខេបងប្អូនអាហ្នឹងសម្រាប់បងប្អូនងាយអូខេតោះយើងចូលចំណុចបន្តទៀតតទៅនឹង extra iso curve អូខេបើន័យថាយើងអាចរក curve នៅលើនឹងបានប៉ុន្តែគាត់ថាវាលក្ខណៈត្រង់អញ្ចឹងណាបងប្អូនតើឥឡូវយើងចុចនៅលើផ្ទៃ surface របស់យើងហើយយើងចុចជាមួយនឹង extra iso curve ចឹងបងប្អូនចង់ដាក់
ទីតាំងមួយណាដែលបងប្អូនចង់បានអូខេចានេះខ្ញុំដាក់ដេកហើយបើសិនយើងចង់ដាក់បច្ឆោយើងចុចកន្លែង direction នេះមកយើងយក v អូខេ v បច្ឆោអូខេបងប្អូនเอาថយចង់ដាក់កន្លែងនេះយើងចង់ដាក់ទាំងពីរយក board នេះមក board នេះវាដាក់ទាំងពីរហើយវាដាក់ផ្ទៃកាយឲ្យយើងមកហ្នឹងទៅនឹង board អញ្ចឹងគឺងាយទេទៅនឹងការ extra ISO curve គឺស្រាប់តែយើងយក curve ពីចំណុចណាទៅចំណុចណាអញ្ចឹងទៅយើង extra វានៅលើផ្ទៃcurve របស់យើងផ្ទៃ surface របស់យើងនឹងតែម្ដងអញ្ចឹងណាបងប្អូនអូខេអញ្ចឹងថ្ងៃនេះយើងរៀនច្រើនបន្តិច6 tool អូខេ6 command អញ្ចឹងអរគុណច្រើនបងប្អូន